លោកស្រីប្រិមត្រូទេសនិកជនជាទីគោរពនេះពេលនេះសូមអញ្ជើញតំណាងទេសនាព័ត៌មានរបស់ទ្រូទៅបីជាន់ជាដំបូងជម្រាបជូននៅព័ត៌មានក្នុងប្រទេសសម្រាប់ព័ត៌មានក្នុងប្រទេសជាដំបូងគឺលើកឡើងពីលិខិតអបអរសាទររបស់នាយករដ្ឋមន្ត្រីនៃរដ្ឋគុយវ៉ែតជូនសម្ដេចអគ្គមហាសេនាបតីជហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាធិបតេយ្យកម្ពុជាជាមិត្តខ្ញុំសូមសម្ដែងនូវអំណរសាទរដល់ស្មោះស្ម័គ្រនិងសព្វសាធុការពរបបមហាប្រសើរចំពោះជ័យជំនះរបស់គណៈបកប្រជាជនកម្ពុជានៅក្នុងការបោះឆ្នោតជ្រើសរើសសមាជិករដ្ឋសភានាទីការទី5ខ្ញុំសង្ឃឹមថាសម្ដេចនិងសម្ដេចនៅបំរុងប្រាថ្នារបស់ប្រជាជនកម្ពុជា ជាក្នុងឱកាសនេះខ្ញុំសូមវិដម្លៃខ្ពស់ចំពោះទំនាក់ទំនងមិត្តភាពរវាងប្រជាជាតិនៃចក្រកម្ពុជានិងរដ្ឋគុយវ៉ែតនិងសូមសម្ដែងសារជាថ្មីនៅឆន្ទៈត្រៀមធ្វើការងារជាមួយសម្ដេចក្នុងការជំរុញនិងពង្រឹងទំនាក់ទំនងកិច្ចសហប្រតិបត្តិការទ្វេភាគីលើគ្រប់វិស័យដើម្បីផលប្រយោជន៍របស់ប្រជាជាតិយើងទាំងពីរដែលជាមិត្តនឹងគ្នា សូមសម្ដេចមេត្តាទទួលនៅអំណរសាទរយ៉ាងកក់ក្តៅអំពីខ្ញុំខ្ញុំសូមសន្យាថាអោយសម្ដេចមានសុខភាពល្អបរិបូរណ៍និងសុភមង្គលនិងសូមឲ្យប្រជាជាតិនៃកម្ពុជាជាមិត្តទទួលបាននូវវឌ្ឍនភាពនិងកាន់តែសម្បូររុងរឿងថែមទៀត ចំណែកIOIប្រចាំតំបន់អាស៊ីបានសម្ដែងឆន្ទៈជួយកម្ពុជាក្នុងដំណើរការអភិវឌ្ឍលទ្ធិប្រជាធិបតេយ្យនៅកម្ពុជា ចំណុចពិភាក្សាការងារវិញប្រតិភូដឹកនាំដែលលោកស្រីជូលីជាបេកស៍បាកូវិកនាយកប្រចាំតំបន់អាស៊ីរបស់IOI ជាមួយឯកឧត្តមសុកហេងអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនាព្រឹកថ្ងៃទី20ខែសីហាដឹកទីស្តីការក្រសួងត្រូវបានមន្ត្រីនាំពាក្យរបស់ក្រសួងមហាផ្ទៃរាយការណ៍ថាក្នុងដំណើរទស្សនកិច្ចរបស់IOI ដែលប្រទេសកម្ពុជាអំឡងមួយសប្តាហ៍កន្លងមកនេះប្រតិភូIOI បានបានិតឃើញថា ប្រជាជនកម្ពុជាគឺមានការយល់ដឹងនិងមានឆន្ទៈខ្ពស់ក្នុងការអញ្ជើញទៅចូលរួមបោះឆ្នោតដើម្បីជ្រើសរើសតំណាងរបស់ខ្លួនហើយសកម្មភាពនេះបានបង្ហាញនៅលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាមានការរីកចម្រើនជាងនេះទៅទៀតនោះលោកស្រីបាកូវិកក៏បានសម្ដែងការគាំទ្រនិងវាតម្លៃខ្ពស់ចំពោះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលមានតួនាទីជាប្រធានគណៈកម្មាធិការអចិន្ត្រៃយ៍ការពារសន្តិសុខស្នាប់ធ្នាប់ការបោះឆ្នោតនៅកម្ពុជា
ដែលមានសភាពពិបាកបំផុតនិងមានសភាពស្មុគស្មាញ លោកស្រីបានកបិបានសម្ដែងនៅការចាប់អារម្មណ៍និងគាំទ្រជាខ្លាំងនៅការរៀបចំដំណើរការអភិវឌ្ឍលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាជាមួយគ្នានោះដែរលោកស្រីក៏បានគាំទ្រសកម្មភាពយុវជនកម្ពុជាដែលធ្វើសកម្មភាពខាងនយោបាយនៅខេត្តសៀមរាបឲ្យប្រចាំតំបន់អាស៊ីបានស្នើសុំរដ្ឋមន្ត្រីក្រសួងមហាផ្ទៃកម្ពុជានៅពេលក្រោយតើIOI នៅមានសកម្មភាពអ្វីបន្ថែមទៀតដែលIOI ត្រូវបន្តជួយដើម្បីអភិវឌ្ឍលទ្ធិប្រជាធិបតេយ្យន
ដើម្បីបន្តជួយដំណើរការសកម្មភាពយុវជនកម្ពុជាបន្តទៀតព្រោះពួកគេគឺជាអ្នកបន្តវេននៅលើទឹកដីយើងនេះ អាយដាំសកខេងក្នុងនាមជាសមាជិករដ្ឋាភិបាលកម្ពុជានិងជំរុញបន្តការគាំទ្រសកម្មភាពIOI នៅប្រទេសកម្ពុជាបន្តទៀត ស្គាល់ខ្លួនឯងបានច្បាស់ អាចដាក់បន្តថាសម្រាប់កម្ពុជានៅក្រៅការបោះឆ្នោតនិងបន្តពីរៀបចំរៀបរដ្ឋាភិបាលថ្មីរួចហើយកម្ពុជានឹងធ្វើការកែតម្រង់រដ្ឋរបស់ខ្លួនដែលក្នុងនោះប្រព័ន្ធតុលាការនិងគណៈកម្មាធិការជារៀបចំការបោះឆ្នោតក៏ជាបគឺជាការងារសំខាន់ដែលយើងត្រូវកែតម្រង់មុនគេ ព័ត៌មានជាបន្តគឺលើកឡើងពីសេចក្តីថ្លែងការណ៍រួមរវាងតំណាងរដ្ឋាភិបាលកម្ពុជានិងតំណាងអង្គការអគ្គលេខាធិការអង្គការសហប្រជាជាតិ រដ្ឋាភិបាលកម្ពុជានិងអង្គការសហប្រជាជាតិសម្ដែងការស្វាគមន៍ចំពោះកិច្ចពិភាក្សានាពេលថ្មីៗនេះនៅទីក្រុងភ្នំពេញរវាងឯកឧត្តមឧបនាយករដ្ឋមន្ត្រីសុកអាននិងឯកឧត្តមអាយកៈរតទូតដេវីតសេហ្វ័រអ្នកជំនាញការពិសេសរបស់អគ្គលេខាធិការអង្គការសហប្រជាជាតិសម្រាប់ជំនួយស្លាកដីខ្មែរក្រហមបញ្ហាសំខាន់ដែលការិយាល័យរដ្ឋបាលនៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាអវតកកំពុងប្រឈមចំពោះមុខត្រូវបានលើកយកមកពិភាក
ประวัติศาสตร์สำหรับประยุทธ์กัมพูชีหนึ่งสำหรับยุทธทวารประมตอนอันตรายจิต
រដ្ឋាភិបាលកម្ពុជានិងអង្គការសហប្រជាជាតិសូមបញ្ជាក់ជាថ្មីដល់ការគ្រប់គ្រងដើម្បីឲ្យអវតកអាចដំណើរការសំណុំរឿងស៊ុនស៊ុនពីរដែលជាផ្នែកនៃអាណត្តិការងារដ៏ចម្បងរបស់អវតក រដ្ឋាភិបាលកម្ពុជានិងអង្គការសហប្រជាជាតិសូមសម្ដែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការគាំទ្រដ៏ធំធេងដែលផ្ដល់ឲ្យដល់សហគមន៍អន្តរជាតិរហូតមកទល់បច្ចុប្បន្នដើម្បីធ្វើឲ្យមានសេរីភាពហិរញ្ញវត្ថុរបស់សាលាក្តីខ្មែរក្រហមនិងមានតម្រូវការបន្តផ្សេងៗទៀតដែលកំពុងជួបប្រទះនាពេលនេះរដ្ឋាភិបាលកម្ពុជានិងអង្គការសហប្រជាជាតិសូមអំពាវនាវដល់សហគមន៍អន្តរជាតិព្រមទាំងប្រទេសជាដៃគូរបស់កម្ពុជានៅក្នុងសហគមន៍
ីបុគ្គលិកជាតិទាំងអស់ចំណែកអង្គការកម្មវិធីស្បៀងអាហារពិភពលោកនៅតែបង្កើនកិច្ចសហប្រតិបត្តិការជាបន្តទៀតជាមួយកម្ពុជាក្នុងការអនុវត្តយុទ្ធសាស្ត្រជាតិគាំពារសង្គមនាប្រាក់ថ្ងៃទី20ខែសីហាឆ្នាំ2013ឯកឧត្តមឧបនាយករដ្ឋមន្ត្រីយ៉ឹមឆាលីប្រធានក្រុមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងជនបទបានអនុញ្ញាតឲ្យឯកឧត្តមហ្គេពីត្រូប៊ឺឌីណុននាយកនិងជាតំណាងកម្មវិធីស្បៀងអាហារពិភពលោកប្រចាំកម្ពុជាចូលជួបសំណែងការគូសំនិងពិភាក្សាការងារកិច្ចប្រជុំនេះបានប្រព្រឹត្តទៅនៅទីស្តីការគណៈរដ្ឋមន្ត្រីលោកហ្គេពីត្រូប៊ឺឌីណុនបានមានប្រសាសន៍ថាក្នុងនាមជាស្ថាប័នអង្គការសហប្រជាជាតិអង្គការស្បៀងអាហារពិភពលោកលោកនឹងខិតខំបំពេញភារកិច្ចឲ្យបានល្អទៅតាមទស្សនៈវិស័យរបស់អង្គការសហប្រជាជាតិដោយគាំទ្រការខិតខំរបស់រដ្ឋាភិបាលក្នុងការផ្តល់សេវាសង្គមនិងលើកកម្ពស់គុណភាពនៃសេវាកម្មនិងប្រសិទ្ធភាពតម្លៃក្នុងការអនុវត្តកម្មវិធីដែលអង្គការស្បៀងអាហារពិភពលោកបាននឹងកំពុងអនុវត្តនៅក្នុងប្រទេសកម្ពុជាក្នុងឱកាសនោះឯកឧត្តមឧបនាយករដ្ឋមន្ត្រីយ៉ឹមឆាលីបានសម្ដែងនៅអំណរគុណដល់អង្គការស្បៀងអាហារពិភពលោកដែលបានជួយគាំទ្រគ្រប់រូបភាពដល់រដ្ឋាភិបាលនិងប្រជាជនកម្ពុជាក្នុងដំណើរការអភិវឌ្ឍប្រទេសជាតិនិងលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាជនកម្ពុជាជាពិសេសការខិតខំរបស់អង្គការក្នុងការលើកកម្ពស់សុខភាពនិងអាហារូបត្ថម្ភដល់មាតានិងកុមារកម្មវិធីការផ្តល់អាហារនៅសាលារៀនកម្មវិធីផ្តល់ស្បៀងពលកម្មនិងកម្មវិធីសាច់ប្រាក់ពលកម្មដែលបានសហការជាមួយនឹងក្រសួងនានាឯកឧត្តមឧបនាយករដ្ឋមន្ត្រីបានបញ្ជាក់ថាអង្គការស្បៀងអាហារពិភពលោកនៅតែបន្តកិច្ចសហប្រតិបត្តិការក្នុងកិច្ចអនុវត្តយុទ្ធសាស្ត្រជាតិគាំពារសង្គមនិងយុទ្ធសាស្ត្រជាតិនៃសន្តិសុខស្បៀងនិងអាហារូបត្ថម្ភតាមរយៈការដឹកនាំសម្របសម្រួលរបស់ក្រុមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងជនបទនេះគឺជាការគាំទ្រដល់ប្រជាជនកម្ពុជាជាពិសេសក្រុមយុវជនចំនួនក្រោយឲ្យពួកគេមានការអប់រំខ្ពស់និងមានសមត្ថភាពគ្រប់គ្រាន់ក្នុងការចូលរួមចំណែកអភិវឌ្ឍប្រទេសជាតិឯកឧត្តមហ្គេពីត្រូប៊ឺឌីណុនបានថ្លែងអំណរគុណដល់ការជួយគ្រប់បែបយ៉ាងរបស់រដ្ឋាភិបាលកម្ពុជានិងក្រុមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងជនបទក្នុងការដែលលោកបានមកបំពេញភារកិច្ចជានាយកនៃអង្គការស្បៀងអាហារពិភពលោកប្រចាំកម្ពុជាកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំអន្តរជាតិចំនួន2នៅក្រុងសៀមរាបដែលពាក់ព័ន្ធទៅនឹងការបន្សាំជាមួយនឹងការបម្រែបម្រួលអាកាសធាតុប្រាប់ថ្ងៃទី20ខែសីហាឆ្នាំ2013នៅក្រុងសៀមរាបក្រសួងបរិស្ថាននៃប្រទេសជាតិកម្ពុជាបានបើកដំណើរការកិច្ចប្រជុំអន្តរជាតិចំនួន2ជាបន្តបន្ទាប់គឺទី1សកលសាលាបណ្ដំបណ្ដាថ្នាក់តំបន់ស្ដីពីការបន្សាំជាមួយការប្រែប្រួលអាកាសធាតុសម្រាប់បណ្ដាប្រទេសអភិវឌ្ឍន៍តិចតួចនៅអាស៊ីដែលប្រព្រឹត្តទៅចាប់ពីថ្ងៃទី20ខែសីហាឆ្នាំ2013និងទី2គឺកិច្ចប្រជុំលើកទី24របស់ក្រុមជំនាញការនៃបណ្ដាប្រទេសអភិវឌ្ឍន៍តិចតួចចាប់ពីថ្ងៃទី26ដល់ថ្ងៃទី29ខែសីហាឆ្នាំ2013កិច្ចប្រជុំអន្តរជាតិទាំងពីរនេះត្រូវបានការអញ្ជើញជាអធិបតីពីសំណាក់ឯកឧត្តមបណ្ឌិតម៉ុកម៉ារ៉េតទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងបរិស្ថានឯកឧត្តមបណ្ឌិតម៉ុកម៉ារ៉េតបានបញ្ជាក់ថាការប្រែប្រួលអាកាសធាតុពិតជាកើតមានយ៉ាងពិតប្រាកដហើយបណ្ដាប្រទេសអភិវឌ្ឍន៍តិចតួចគឺជាអ្នកប្រឈមជាមួយបញ្ហានេះដោយសារតែសមត្ថភាពរបស់ពួកគេមានកម្រិតអាយដាមបានលើកឡើងទៀតថាក្នុងការឆ្លើយតបទៅនឹងការប្រែប្រួលអាកាសធាតុរាជរដ្ឋាភិបាលកម្ពុជាបានយកចិត្តទុកដាក់ខ្ពស់ដោយបានបញ្ជ្រាបការងារប្រែប្រួលអាកាសធាតុទៅក្នុងយុទ្ធសាស្ត្រចាត់ការដំណាក់កាលទី2និងផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិព្រមទាំងបានរៀបចំផែនការយុទ្ធសាស្ត្រកម្ពុជាដើម្បីឆ្លើយតបនឹងការប្រែប្រួលអាកាសធាតុនិងបានបង្កើតឡើងនូវក្របខ័ណ្ឌហិរញ្ញប្បទានប្រែប្រួលអាកាសធាតុដែលជាឯកសារគន្លឹះរបស់ជាតិសម្រាប់គាំទ្រកិច្ចខិតខំប្រឹងប្រែងដោះស្រាយបញ្ហាប្រែប្រួលអាកាសធាតុនៅកម្ពុជា
ឯកឧត្តមក៏បានបញ្ជាក់បន្ថែមដែលថាសិក្ខាសាលានេះមានគោលបំណងកសាងនិងពង្រឹងសមត្ថភាពជូនដល់ប្រទេសអភិវឌ្ឍន៍តិចតួចសម្រាប់កិច្ចខិតខំបន្សាំនឹងការប្រែប្រួលអាកាសធាតុនៅថ្នាក់ជាតិតាមរយៈកម្មវិធីសកម្មវិធីសកម្មភាពជាតិឆ្លើយតបទៅនឹងការប្រែប្រួលអាកាសធាតុនិងដំណើរការថ្មីមួយដែលមានឈ្មោះថាផែនការបន្សាំជាតិ ឯកឧត្តមក៏បានវាតម្លៃដែលថាសិក្ខាសាលានេះនឹងបានផ្តល់ជូនផងដែរនៅវេទិកាសម្រាប់ចែករំលែកបទពិសោធន៍ទម្លាប់ប្រតិបត្តិល្អៗនិងមេរៀនដែលទទួលបានលើថ្នាក់តំបន់ក្រុមជំនាញការនៃបណ្ដាប្រទេសអភិវឌ្ឍន៍តិចតួចក្រោមអនុសញ្ញាក្របខ័ណ្ឌសារប្រជាជាតិជឿជាក់ថាសិក្ខាសាលានេះនឹងបន្តជួយគាំទ្រដល់កិច្ចខិតខំប្រឹងប្រែងរបស់បណ្ដាប្រទេសអភិវឌ្ឍន៍តិចតួចក្នុងការពុះពារជំនះនៅបញ្ហាប្រឈមនានាពីការប្រែប
មជ្ឈមណ្ឌលសារប្រតិបត្តិការកម្ពុជាជប៉ុនបានបើកសិក្ខាសាលាស្តីពីការលើកកម្ពស់ការយល់ដឹងនិងអំពីការពាក់មួកសុវត្ថិភាពនិងការបោកប្រាស់ក្រោមឥទ្ធិពលនៃគ្រឿងស្រវឹងក្នុងចំណោមយុវជនត្រូវយកមកពិភាក្សា ในประเทศไทยมาภายในสหชั้นน้ำปีปอนด์ใบในประชามณฑลสารประตบัตรการกัมพูชีญี่ปุ่นบันบาลสิการสลาสเดอัมปีการเลือกกัมพูการยุ่งดังอัมปีการเปียโมสปัตเพียบดังการบักบอกรอบอัตโปรเกรงสระวังขนมจำนำยุบิจุนดังขนมสิการสลานี้มีการจะรุ่มปีกระดักกรรมติการเชียร์สปัตเพียบจะรับจอเพลโกนังสาการจมูกสาเพียบสาปอนยุบิจุนกัมพูชีดังดักนอมได้จะดำฮอนมันนี่เชียร์ประเทศนังองกาสกปรกเพียบพิภพโลก ขณะรบกันระบอบอาการเลขาธิการทันในคณะกรรมการเชียร์สวัสดิ์เพียบจราจรเพลโกบานบังฮันทาในประจำชั้นน้ำปีปอนด์ดับปีกันลองตันนี่เมียนจุนรังกรูดาวซากรูธนาจราจรสลับจำนวนมวยเมินตั้มปวนประมวยร้อยดับประเนี่ยได้ขนุบัดบองจีบัดจำนวนมวยปอนด์ตะบุนร้อยหกสิบประมวยเนี่ยนั่งระบบทงนจำนวนตั้มปวนใบร้อยสายสิบประมวยเนี่ย บัตรเจี๊ยบบัตรชมจำนวนเนี่ยสลับบานกันดังใบเผื่อเลยคือสลับเจียงปั้มเนี่ยขนมวยไงนั่งระบบทงนถอยเจาะประใบเผื่อเลยบาดเพลียบเตือนชั้นน้ำปีปอนด์ดับมวยขณะการรถได้ไอจะดำคนมันนี่บานเมียนมาเตะส้มอ้อยโอนโอนอยู่บนจนต่างอ้อจะรุ่มกรุบจับจราจรดังเปียกมูสปัตเพียบขนมการทวดดับนาได้มาโตโปรท้ากรุธนาจราจรทวดเอียงปีกาสลับปลอดปลากรุษานดังทวดประเทศกัมพูชีขัดบองทวีกาจิจรันหาเพจจรันจิงเก้คือโอนโอนบางมาโตในแต่มาดอง บาดตามระบายการมอโต้คือเจียมมูลหายทมตีมวยคือฮอกสับระบายเผื่อเลยแดนน้อมอเมียนการสลับจรานในฉลับบรรจงอ่อยเคร่งท้าในปลาปลาโมโต้พิจารณ์เมียนการยืดดังอมปีฉบับจราจรนังสบัตเพียบจราจรนังเมียนกำรดบรรตอมาไอจดำโต้จันกุศลรอยเลขาธิการกระทรวงสาธารณการอดีตจุนบานลางบัดเวสิการสลาได้แสดงอมปีการเลือกกัมพูการยืดดังอมปีการเปียโมสบัตเพียบนังกะบักบอกกรอบอัตโปรกรึงสระวังหาไอจดำกบาลพรำพญาดอบอมโอนอยู่จุนเจนิสต์แตงอ จะร่วมกรุบฉบับจราจรดังเต้เปียโมสปัตเพียบขนมเปียจิมโตแตงตีจัดตีไงหาไอ้ดำกบาลเดือดแรงในสกดายอัมพีวเนียวรบสัมได้อาแก้มหาเสนาประเดี๋ยวหุ่นเซนในยุโรธมันไตรในประเดี๋ยวจินจักรกัมพูชีได้เป็นคลัมซาธาเศร้าบังเปียวเนียวอาประเดี๋ยวรอดกรุบใบแตงอ้อเปียโมสปัตเพียบเป็นบานตรมตรรอเปียทวดดับนาตามตัวจักรยินยนต์ตัวจัดรุ่ยไงแตงเนี่ยบักบอนังแตงเนี่ยรุมดับนาโมสปัตเพียบกาเปียเนี่ยโมสปัตเพียบมวยกาเปียจิบัดบานมาเนี่ย ហើយពីសារគ្រឿងស្រវឹងសូមកំបាក់បោះដែលឡាយក្រសួងធនធានទឹកនៅអូតូនីយមបានចេញនូវសេចក្តីជូនដំណឹងបន្ថែមស្តីពីស្ថានភាពអាកាសធាតុនៅប្រទេសជាណាចក្រកម្ពុជាបន្ទាប់ពីបានធ្វើការតាមដាននិងព្យាករណ៍លើស្ថានភាពអាកាសធាតុរួចមកក្រសួងធនធានទឹកនៅអូតូនីយមសូមជម្រាបជូនដំណឹងបន្ថែមដល់ក្រសួងស្ថាប័នពាក់ព័ន្ធអញ្ញាធិការដីនិងសាធារណជនពិសេសបងប្អូនប្រជាកសិករឲ្យបានជឿថាមកដល់ថ្ងៃទី26ខែសីហាឆ្នាំ2013នេះប្រព័ន្
ខេត្តកំពង់ឆ្នាំងពោធិ៍សាត់បាត់ដំបងប៉ៃលិនបន្ទាយមានជ័យសៀមរាបកំពង់ធំឧត្តរមានជ័យព្រៃវែងនិងខេត្តស្វាយរៀងនិងមានភ្លៀងធ្លាក់តិចចាប់ពីថ្ងៃទី20ដល់ថ្ងៃទី26ខែសីហាឆ្នាំ2013 បណ្ដារាជធានីខេត្តចំនួន 6 រួមមានរាជធានីភ្នំពេញខេត្តកណ្ដាលតាកែវកំពង់ស្ពឺកំពតនិងខេត្តកែបនិងមានភ្លៀងធ្លាក់តិចចាប់ពីថ្ងៃទី 20ដល់ថ្ងៃទី 28ខែសីហាឆ្នាំ 2013 ដល់ឡៃចំពោះបណ្ដាខេត្តចំនួន 8រួមមានខេត្តកំពង់ចាមក្រចេះស្ទឹងត្រែងរតនគិរីមណ្ឌលគិរីព្រះវិហារព្រះសីហនុនិងខេត្តកោះកុងនិងមានរបាយទឹកភ្លៀងក្នុងកម្រិត 2មធ្យមទៅបង្គោលឡើងវិញចាប់ពីថ្ងៃទី 20ខែសីហាឆ្នាំ 2013តទៅ
សេចក្តីដែលបានជម្រាបជូនខាងលើសូមសាធារណជនពិសេសអាជ្ញាធរដែនដីនិងបងប្អូនប្រជាកសិករជ្រាបជាព័ត៌មាននិងសូមបង្កើនការយកចិត្តទុកដាក់ខ្ពស់ក្នុងការថែរក្សាទឹកទុកសម្រាប់បម្រើឲ្យការងារបង្កបង្កើនផល ព័ត៌មានសេដ្ឋកិច្ចនៅក្នុងថ្ងៃនេះគឺស្ដីពីក្រសួងពាណិជ្ជកម្មក្រុងនិងបើកការតាំងពីពណ៌ផលិតផលនាំចេញនាំចូលនិងខេត្ត១ផលិតផលមួយកម្ពុជាលើកទី8ឆ្នាំ2013ក្រសួងពាណិជ្ជកម្មក្រុងរៀបចំការតាំងពីពណ៌ផលិតផលនាំចេញនាំចូលនិងពីពណ៌ខេត្ត១ផលិតផលមួយកម្ពុជាលើកទី8ឆ្នាំ2013នៅថ្ងៃទី15ដល់ថ្ងៃទី11ខែធ្នូឆ្នាំ2013ខាងមុខនៅវិជ្ជាមណ្ឌលពិព័រណ៍កោះពេជ្រដើម្បីជំរុញសកម្មភាពនាំ
ពលរដ្ឋកម្ពុជាដែលបានចូលរួមក្នុងកម្មវិធីបុណ្យជាតិលើកទី8ឆ្នាំ2013កម្ពុជាលើកទី8ឆ្នាំ2013នេះក៏មានព្រឹត្តិការណ៍ផ្សេងៗទៀតអមជាមួយដូចជាវេទិកាធុរកិច្ចសកម្មភាពជំរុញពាណិជ្ជកម្មនិងជំនួយពាណិជ្ជកម្មដើម្បីជាឱកាសសម្រាប់ជំរុញវិស័យពាណិជ្ជកម្មនិងទាក់ទាញពាណិជ្ជករទាំងក្នុងនិងក្រៅប្រទេសមកធ្វើការផ្សព្វផ្សាយនៃផលិតផលនិងសេវាកម្មនានារបស់ខ្លួន ផលិតផលត្រូវដាក់តាំងក្នុងពិព័រណ៍នេះមានដូចជាសម្លៀកបំពាក់និងថ្នាំពេទ្យសម្ភារៈសំណង់ផលិតផលសិប្បកម្មគ្រឿងសង្ហារឹមនិងសម្ភារៈច្នៃប្រឌិតម៉ាស៊ីននិងគ្រឿងបន្លាស់គ្រឿងអគ្គិសនីអេឡិចត្រូនិកនិងទូរគមនាគមន៍ការរស់នៅនិងសេវាកម្មផ្សេងៗផលិតផលកសិកម្មម្ហូបអាហារនិងភេសជ្ជៈនៅក្នុងសាអ៊ីនជេងក្រុមហ៊ុនទាំងអស់ចូលរួមក្នុងពិព័រណ៍ផលិតផលនាំចេញនាំចូលនិងខេត្តមួយផលិតផលមួយកម្ពុជាលើកទ
ហើយបានបង្កើតជាគម្រោងការអភិវឌ្ឍន៍ជាតិដែលមានលក្ខណៈជាប្រចាំឆ្នាំបន្ទាប់ពីវិបត្តិសេដ្ឋកិច្ចសកលលោកដោយកំណើនសេដ្ឋកិច្ចប្រចាំឆ្នាំ2002នៅរសាបបានចំនួន 7%អាយដាមបានបញ្ជាក់ថារដ្ឋាភិបាលបានកំពុងខិតខំបន្តគោលនយោបាយធ្វើឲ្យប្រសើរឡើងនៅប្រយាកាអាជីវកម្មក្នុងស្រុកដែលផ្ដោតទៅលើការជួយសម្រួលការបន្ថយចំណាយក្នុងការធ្វើពាណិជ្ជកម្មជាពិសេសចំណាយដែលតេតឹងដល់ប្រតិបត្តិការនាំចេញនិងនាំចូលផលិតផល យោងតាមរបាយការណ៍មួយរបស់ក្រសួងពាណិជ្ជកម្មបានបង្ហាញថាតួលេខនាំចេញនិងនាំចូលសរុបរបស់កម្ពុជាបានកើនឡើងដល់12.3លានដុល្លារនៅដល់មួយខែដំបូងនៃឆ្នាំ2012ដែលចំនួននេះមានកំណើនស្មើ15.3%បើប្រៀបធៀបទៅនឹងរយៈពេលដូចគ្នានៃឆ្នាំ2006ដែលមានត្រឹមតែចំនួន10.43%ដុល្លារ សេដ្ឋកិច្ចកម្ពុជានៅតែបន្តកើនឡើងទោះបីជាមានបញ្ហាផ្នែកនយោបាយក៏ដោយក្រោយការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2013បានបញ្ចប់ទៅបញ្ហានយោបាយនៅកម្ពុជានៅតែបន្តកើតមានឡើងរវាងគណបកធំធំពីរនៅកម្ពុជាតែទោះជាយ៉ាងណាក៏ដោយកម្ដៅនយោបាយនេះមិនបានធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចកម្ពុជានោះទេ អាយដាមអបានយុរដ្ឋមន្ត្រីកិច្ចឆុនរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនៅថ្ងៃច័ន្ទទី15ខែសីហាឆ្នាំ2013បានមានប្រសាសន៍5ក្រុមអ្នកស្រាវជ្រាវមានក្រៅពិធីប្រគល់និងទទួលម៉ាស៊ីនស្កេនកុងតឺន័រពីភីគីចិននៅទីស្តីការក្រសួងសេដ្ឋកិច្ចថាសម្ដេចលោកហ៊ុនសែននៅតែបន្តដឹកនាំរដ្ឋាភិបាលក្នុងអនាគតទី5នេះដដែលដែលរសាននៅលំនឹងសភាពការបានយ៉ាងល្អពិសេសសេដ្ឋកិច្ចកម្ពុជានៅតែដំណើ
ដែលធ្វើឲ្យកម្ពុជាមានការកង្វល់ពីអ្នកវិនិយោគនិងកម្មករកម្មការនីប៉ុន្តែទោះជាមានការរំខានយ៉ាងណាក៏មិនបានប៉ះពាល់ដល់គុណសេដ្ឋកិច្ចជាតិនោះទេ អាយ៉ាបបានបញ្ជាក់បន្តថាបើតាមការធ្វើចំណល់មើលទៅលើនិន្នាការកំណត់សេដ្ឋកិច្ចកម្ពុជាគឺកម្ពុជានៅរក្សាបាននៅអ្វីដែលជាសមិទ្ធផលនៅក្នុងឆមាសទី1កម្ពុជា ទៅលើវិស័យនាំចេញទេសចរសំណង់និងវិស័យកសិកម្មជាដើមប្រយោងបានចាប់ផ្ដើមនៃការផ្ដល់ផ្លែផ្កានៃនយោបាយប្រសិទ្ធកម្មសេដ្ឋកិច្ចរបស់សម្ដេចតេជោហ៊ុនសែនពិសេសប្រសិទ្ធកម្មនៅក្នុងផ្នែកកសិកម្មកម្ពុជានៅតែបន្តគោលនយោបាយនាំអង្គការចេញឲ្យបាន1លានតោនក្នុងឆ្នាំ2015ដដែល